ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំចង់ផ្ដល់ដំណឹងប្រាប់បងប្អូនទាំងអស់គ្នាថា Apple Viz ឥឡូវនេះក្រុមការងាររបស់ ខ្ញុំពិតជាមានការសោកស្ដាយមែនទែនសម្រាប់ពលមិនមួយនេះមែនទែនទៅបងប្អូន Apple Viz ដំណើរការរយៈពេល14ឆ្នាំទៅហើយរាប់ចាប់ពីឆ្នាំ2010ហើយខ្ញុំបានធ្វើវីដេអូដូចជាបានបើតាមខ្ញុំចាំដូចជាមួយឆ្នាំទៅហើយធ្វើតាក់ទងទៅនឹង ប្រាប់ថាវេបសាយតរបស់គេត្រូវបានបិទជាស្ថាពរហើយបានដឹងសុបសាយអស់ហើយទៅលើសហគមន៍ពីការផ្នែកទូទាំងពិភពលោកអញ្ចឹងក៏ខ្ញុំសម្រេចចិត្តថាខ្ញុំចេញវីដេអូនេះហើយខ្ញុំបានចូលទៅអានព័ត៌មានលើវេបសាយរបស់ Apple Viz រាល់ព័ត៌មានរាល់ដំណើរការវេបសាយទាំងអស់ពឹងផ្អែកលើក្រុមការងារទាំងស្រុងទី2ក្រុមការងារទាំងអស់គឺអត់មានពេលវេលាគ្រប់គ្រាន់ក្នុងការកាន់វេបសាយ Apple Viz អ្នកប្រើប្រាស់កម្មវិធីអានអេក្រង់ទាំងអស់អញ្ចឹងហើយហេតុផលទាំងនេះហើយដែលគេសម្រេចចិត្តថាគេនឹងឈប់ដំណើរការវេបសាយ Apple Viz តទៅទៀតខ្ញុំនឹងដាក់លីងនៅក្នុងខមមិនសម្រាប់បងប្អូនចូលទៅអានបន្ថែមទៀតហើយវេបសាយឥឡូវនេះនៅដំណើរការធម្មតាទេបន្ទាប់ពីខែ8ថ្ងៃទី30នេះចូលខែ9គឺ អូនកំពុងតែមើលគឺវីដេអូចំនួន2ដែលខ្ញុំបានធ្វើតាក់ទងនឹង Apple Viz ក៏ខ្ញុំលុបចោលដូចគ្នាដើម្បីកុំឲ្យបងប្អូនមានការយល់ច្រឡំផ្សេងៗអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងជ្រាបជាដំណឹងនេះមែនទែនទៅ Apple Viz មានប្រយោជន៍ច្រើនណាស់ក្នុងនឹងមានទាំងពីហ្គេមមានទាំងពីកម្មវិធីល្អៗប្រើប្រាស់ច្រើនតែដោយសារហេតុផលអស់ទាំងនេះហើយទើបធ្វើឲ្យម្ចាស់ គាត់អត់ទាន់បានជ្រាបជាដំណឹងខ្ញុំនឹងទុកវីដេអូហ្នឹងហើយបើមានអីប្រែប្រួលទៀតខ្ញុំនឹងធ្វើការអាប់ដេតបន្ថែមទៀតពី Apple Viz ណាតែបើអត់មានការប្រែប្រួលទេអូតាមហ្នឹងឯងអញ្ចឹងអត់មានអីទេសម្រាប់បងប្អូនទាំងអស់គ្នាខ្ញុំអត់មានពាក្យអីខែពីពាក្យថា សោកស្ដាយទេសម្រាប់ Apple Viz គឺជារីសอร์สមួយសម្រាប់iOS user គឺរីសอร์สមួយដែលល្អតំណើការ14ឆ្នាំគឺខ្ញុំហ៊ានយល់ថារីសอร์สមួយដែលដំណើរការតាំងពីជំនបិការទូទាំងពិភពលោកអត់ទាន់ស្គាល់ បច្ចេកវិទ្យាទូលំទូលាយម្ល៉េះបងប្អូនគាត់មើលខ្លួនឯងទាំងពីពាន់10មកខ្ញុំអត់មានពាក្យអីខែពិសោកស្ដាយទេបងប្អូនខ្ញុំអរគុណច្រើនសម្រាប់ចំណាយពេលវេលាដ៏មានតម្លៃរបស់បងប្អូនទស្សនាវីដេអូនេះតាំងពីដើមរហូតដល់ចប់អញ្ចឹងបងប្អូនចង់មើលអានព័ត៌មានបន្ថែមបងប្អូនអាចចូលទៅកាន់លីងនៅក្នុងខមមិនណាខ្ញុំភីននៅខាងលើអរគុណអត់មានពាក្យអីទៀតទេបងប្អូនគុតបាយ